ទោះបីព្រះរាជាណាចក្រកម្ពុជាសម្បូរទៅដោយសម្បត្តិធម្មជាតិក៏ពិតមែនតែសង្គ្រាមស៊ីវិលនិងចំនួនផ្ទៃក្នុងរាប់ទសវត្សបានធ្វើឲ្យព្រះរាជាណាចក្រនេះក្លាយជាប្រទេសដែលក្រីក្រជាងគេបំផុតមួយនៅក្នុងពិភពលោកគេដំណើរនៃចំនួននេះរួមមានស្លាកស្នាមសង្គមនិងសេដ្ឋកិច្ច សច្ចនកោសុខភាពរបស់ប្រទេសកម្ពុជាស្ថិតក្នុងចំណោមសច្ចនកោដ៏អាក្រក់បំផុតនៅតំបន់អាស៊ីប៉ាស៊ីហ្វិកតាមការប៉ាន់ស្មានអាយុកាលរស់នៅមធ្យមរបស់ប្រជាជនគឺត្រឹម56ក្បៀស45តែប៉ុណ្ណោះហើយអត្រាមរណៈរបស់កុមារគឺ95%លើចំនួនកុមារដែលបានកើតមួយពាន់នាក់ ផ្នែកការផ្ដល់វិស័យផ្ដល់សេវាសុខាភិបាលវាជាផ្នែកមួយនៃវិស័យសេវាសាធារណៈដែរយ៉ាងទេត្រូវធ្វើយ៉ាងម៉េចដើម្បីធានាថាសេវាសាធារណៈវិស័យសុខាភិបាលត្រូវបានផ្ដល់ដោយមិនមានការរើសអើងរវាងអ្នកមាននិងអ្នកក្រឬនិន្នាការនយោបាយទេ ទោះបីជាមានការអភិវឌ្ឍជាច្រើនក្នុងរយៈពេល 5 ឆ្នាំកន្លងទៅនេះមែនតែគុណភាពនៃសេវាសុខភាពសាធារណៈនិងឯកជនរបស់កម្ពុជានៅតែមានលក្ខណៈអន់ខ្សោយជាទូទៅនៅឡើយស្រុកជាច្រើននៅតែខ្វះខាតអគារដែលបំពាក់បរិក្ខារសមស្របហើយនៅតែប្រឈមមុខនឹងកង្វះខាតបុគ្គលិកជាពិសេសនៅក្នុងតំបន់ដាច់ស្រយាល ចាភាកច្រើនទៅមន្ទីរពេទ្យអ្នកអត់លុយទៅពេទ្យរត់ចឹងទៅអ្នកមានលុយគេទៅពេទ្យឈ្នួលទៅឯកជនហ្នឹងទៅចាហើយយើងអ្នកអត់លុយហ្នឹងទៅរកកន្លែងណាដេញសេវាទៀបចឹងណាតែវាដូចថាវាមិនសូវរហ័សទាន់ចិត្តដែរវាយឺតណាស់ពួកយើងវាអត់លុយ ហើយពេលដែលឈឺខ្មួយអត់មានផ្ទះណាម្នាក់ដែលថាមានលុយតម្កល់សម្រាប់យកទៅពេទ្យទេឲ្យតែពេលហោះកូនឲ្យទៅពេទ្យឲ្យខ្ចីគេចងការគេឆក់គេអ្នកមានស្រូវគេលក់ស្រូវសិននោះមានមាសគេលក់មាសដែរអ្នកអត់ខ្ចីគេសិនធ្វើម៉េចឲ្យតែខ្លួនរស់កូនចៅរស់នឹងក្រុមគ្រួសាររស់មីងគេថានៅក្នុងភូមិនេះវាមាន115គ្រួសារខ្មួយប៉ុន្តែប្រហែលជាចូល115 115ពីរគ្រួសារហើយអ្នកដែលត្រូវខ្ចីបុលសម្រាប់ទៅពេទ្យ ប្រទេសកម្ពុជាមិនធ្លាប់មានចំនួនមន្ទីរពេទ្យឬគ្លីនិកគ្រប់គ្រាន់ទេនៅក្នុងឆ្នាំ 1930 កម្ពុជាមានមន្ទីរពេទ្យតែមួយគត់ ដាល់ក្រែមានចំនួន 450 សម្រាប់ផ្ដល់សេវាដល់រាជធានីភ្នំពេញប៉ុន្តែត្រឹមឆ្នាំ 1953 គ្រឹះស្ថានវេជ្ជសាស្ត្រចំនួន 122 កន្លែងបានប្រតិបត្តិការនៅក្នុងប្រទេសប៉ុន្មានឆ្នាំក្រោយៗមករាជរដ្ឋាភិបាលរបស់ព្រះមហាក្សត្រសីហនុបានធ្វើឲ្យមានការរីកចម្រើនខាងវេជ្ជសាស្ត្រជាច្រើន អគារមន្ទីរពេទ្យចាស់ៗត្រូវបានជំនួសជាថ្មីឬជួសជុលហើយអគារថ្មីៗទៀតត្រូវបានកសាងឡើងនៅក្នុងឆ្នាំ 1962 មន្ទីរពេទ្យខេត្តព្រមទាំងកលានដ្ឋានជាច្រើនបានដំណើរការនៅតាមបណ្ដាខេត្តទាំងអស់លើកលែងតែខេត្ត 3 ចេញមុនពេលសង្គ្រាមស៊ីវិលនិងរបបខ្មែរក្រហមបានបំផ្លាញទាំងស្រុងនៅហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេស
ថ្ងៃនេះស្ទើរតែ40%នៃប្រជាពលរដ្ឋរស់នៅក្រោមបន្ទាត់ក្រីក្រវិស័យសំខាន់៤ដែលរួមមានកសិកម្មសំណង់ទេសចរនិងកាត់ដេរវាយនភ័ណ្ឌចូលរួមចំណែកយ៉ាងធំធេងដល់កម្រិតនៃផលិតផលក្នុងស្រុកសរុប GDP នៅកម្ពុជាໃນឆ្នាំ2007វិស័យកាត់ដេរបានផ្ដល់ការងារដល់ប្រជាជនប្រហែលជា 350,000នាក់ 85%នៃកម្មករោងចក្រគឺជាស្ត្រីមកពីភូមិជនបទនានាតម្រូវការកម្មករជាស្ត្រីភេទបាននាំទៅរកការកើនឡើងនៃការធ្វើចំណាក់ស្រុករបស់ស្ត្រីពីតំបន់ជនបទមកកាន់រាជធានីភ្នំពេញ ខ្ញុំអត់សូវមានលុយបានតិចតិចអញ្ចឹងទៅពេលចំណាយទៅលើការឈឺកាត់អីម្ដងមកកើតស្រាប់តែធ្វើការមួយខែឈឺម្ដងអស់លីងជនក្រីក្រមួយចំនួនដែលគាត់ទៅដល់គ្មានលុយអញ្ចឹងគាត់តែយកចិត្តទុកដាក់ចំពោះគាត់កុំគិតថាគាត់អត់មានលុយឲ្យអញ្ចឹងអត់លុយលុយជាមួយនឹងគាត់អញ្ចឹងធ្វើឲ្យគាត់នឹងបាត់បង់ជីវិតដោយសារតែការគិតរឿងលុយរឿងការអីអញ្ចឹងបងខ្ញុំគ្រាន់តែចង់ឲ្យរដ្ឋាភិបាលនឹង ធ្វើយ៉ាងណាកុំឲ្យដាក់មន្ទីរពេទ្យរត់ទៅជាឯកជនណាបងហើយសូមឲ្យពេទ្យឯកជននឹងបើសិនជានៅជាឯកជនបើសិនជារត់នៅរត់ហើយសូមឲ្យយកចិត្តទុកដាក់ជាមួយនឹងអ្នកជំងឺដែលគាត់គ្មានលុយផងព្រះរាជាណាចក្រកម្ពុជានៅតែពឹងផ្អែកយ៉ាងខ្លាំងក្លាទៅលើជំនួយសម្រាប់ការអភិវឌ្ឍរបស់ខ្លួនដើម្បីឆ្លើយតបទៅនឹងលក្ខខណ្ឌនៃការជំនួយនិងប្រាក់កម្ចីទាំងនោះមានលក្ខខណ្ឌចំនួន 3 ដែលចាំបាច់ត្រូវបំពេញហើយនោះគឺការផ្ដល់សិទ្ធិសេរីភាពឯកជនភាវូពាណិជ្ជកម្មនិងការមិនដាក់បទបញ្ញត្តិនៅត្រឹមដំណាច់ឆ្នាំ 2009 មន្ទីរពេទ្យសាធារណៈ4នៅក្នុងរាជធានីភ្នំពេញនឹងក្លាយទៅជាមន្ទីរពេទ្យស្វយ័តក្រសួងសុខាភិបាលនិងពង្រីកច្បាប់របស់ខ្លួនឲ្យបានទូលំទូលាយថែមទៀតដល់មន្ទីរពេទ្យកុមារជាតិមន្ទីរពេទ្យមិត្តភាពកម្ពុជាសូវៀត មជ្ឈមណ្ឌលជាតិគាំពារមេដាននិងទីរក់និងមន្ទីរពេទ្យព្រះកុសុមៈដែលច្បាប់នេះត្រូវបានគេដាក់និងជំរុញឲ្យអនុវត្តអស់ជាច្រើនឆ្នាំមកហើយនៅមន្ទីរពេទ្យកាលម៉ែតបច្ច័យសំខាន់សម្រាប់គ្រឹះស្ថានទាំងអស់នោះគឺពួកគេនឹងមានលទ្ធភាពគ្រប់គ្រងថវិការបស់ពួកគេដោយខ្លួនឯងដោយមធ្យោបាយមួយដែលមានភាពបត់បែននិងប៉ិនប្រសប់ ប៉ុន្តែពួកគេនឹងមានការទទួលខុសត្រូវច្រើនជាងមុនដែរការដែលយើងត្រូវធ្វើគ្រឹះស្ថានសាធារណៈរដ្ឋបាលនោះឯងគឺមានបំណងតែមួយគត់ក្រោមការណែនាំរបស់សម្តេចតេជោហ៊ុនសែនដែលលោកបានបង្រឹងទម្រង់ខាងខាងនិស័យរដ្ឋបាលឲ្យបានល្អក្នុងបំណងជួយប្រជាជនជាពិសេសប្រជាជនក្រីក្រនោះឯងជាជនក្រីក្រដែលអាចរួមរស់ជាមួយនឹងប្រជាជនដែលមានលទ្ធភាពបង់សេវានៅក្នុងនោះ The most likely outcome, I think, is that the hospitals will increase their charges very much, the charge they make to people who come to the hospital. People will have to pay a lot to go to the hospital, and that will mean poor people cannot go to the hospital. And that's a disaster. That's the main problem. So at least before we have hospital autonomy in every one of those hospitals, we must have a very effective health equity fund to pay the health cost for poor people so they can go to the hospital and get the same quality treatment as everybody else. Now in Phnom Penh we do have some health equity funds, especially covering some of the people who live in the squatter settlements. So there's something to begin with, but these are not yet big enough, they are not strong enough, and these equity funds
are not available at those hospitals which will become autonomous. I think currently equity funds cover about half of the country. We could say half of the poor population. And in particular with the global crisis and what impact it is having to also on Cambodia, I think from the development partners' perspective, we see that this type of protection mechanism needs to be scaled up perhaps faster than previously thought. And I think my understanding is that government right now wants to have universal coverage by 2013 of all poor with equity funds. ខ្ញុំបានទទួលព័ត៌មានខ្លះនៅតាមបណ្ដាមន្ទីរពេទ្យតិចតួចតែទេប៉ុន្តែអាតិចតួចនេះបើសិនជាយើងទុកក៏វាមិនល្អទេនៅពេលដែលអ្នកជំងឺធ្ងន់ធ្ងរទៅដល់ប៉ុន្តែគេគ្មានប្រាក់ទៅបោះបង់ទុកអ្នកជំងឺនោះចោលចំណុចនេះមិនមែនជាគេហៅថាចិត្តអណត្តអសូររបស់គ្រូពេទ្យចំពោះអ្នកជំងឺទីនៅដើមទសវត្សរ៍ឆ្នាំ80ក្រសួងសុខាភិបាលក្នុងប្រទេសកំពុងអភិវឌ្ឍជាច្រើនក៏បានចាប់ផ្ដើមណែនាំឲ្យមានការបង់ប្រាក់ពីអ្នកប្រើប្រាស់កន្លែងវេជ្ជសាស្ត្រច្រើនឡើងច្រើនឡើងដោយអនុវត្តតាមអនុសាសន៍របស់ទីភ្នាក់ងារអន្តរជាតិនាំមុខនានាហើយជាមធ្យោបាយមួយដើម្បីដោះស្រាយនឹងស្ថានភាពហិរញ្ញវត្ថុដ៏អាក្រក់របស់ខ្លួនផងតាមគោលការណ៍ជាធម្មតាផែនការរបស់ក្រសួងរួមមានមាត្រា1សម្រាប់លើកលែងដល់ជនក្រីក្រហើយជនកាលមានមាត្រានេះមានប្រសិទ្ធភាពប៉ុន្តែជារឿយៗវាគ្មានប្រសិទ្ធភាពទេនៅឆ្នាំ2001គេបានរកឃើញថាការចំណាយលុយហោប៉ៅរបស់ប្រជាជនមានចំនួន 82% នៃការចំណាយលើសេវាថែរក្សាសុខភាពសរុបដោយមាន 14% ជាចំណាយរបស់អ្នកផ្ដល់ជំនួយនិងអង្គការក្រៅរដ្ឋាភិបាលហើយក្រសួងសុខាភិបាលចំណាយតែ 4% ប៉ុណ្ណោះយើងក្នុងនាមជាប្រជាពលរដ្ឋយើងរំពឹងទុកថាយើងទទួលបាននៅសេវាសុខភាពមួយដែលសមស្របចា៎ហើយមិនបង់ថ្លៃឬក៏បង់ថ្លៃក្នុងកម្រិតមួយដែលយើងមានលទ្ធភាពអាចធ្វើទៅបានប៉ុន្តែសំណួរដំបូងនៅពេលដែលយើងទៅដល់មន្ទីរពេទ្យគឺសួរថាម្នាក់ឯងមានលុយបង់ថ្លៃក្រេអត់ចឹងណាវាជាជាងសួរថាតើម្នាក់ឯងឈឺអីមានបញ្ហាអីយើងអាចជួយអីបានខ្លះភាគច្រើនអ្នកដែលយើងធ្វើការជួយគឺជាអ្នកក្រីក្រអញ្ចឹងដោយអ្នករស់ស៊ីផ្លូវភេទអញ្ចឹងសេវាធ្វើតេស្តឈាមគឺអត់បង់លុយទេសេវាព្យាបាលជំងឺកាមេរ៉ូក៏អត់បង់លុយដែរដោយសារមានស្ថាប័នម្ចាស់ជំនួយនិងអង្គការជាច្រើនគេផ្ដល់ឲ្យហើយសហការជាមួយនឹងរាជរដ្ឋាភិបាលក្រុមទី8រដ្ឋថាយើងទៅមិនបាច់ចាំបង់ប្រាក់យើងគ្រាន់ថាបង់ថ្លៃការធ្វើការធ្វើដំណើរទៅវិញទៅមកនឹងការហូបចុកដល់ខ្លួនឯងតែការឈឺស្កាត់នេះពេទ្យអង្គការជាអ្នកជួយបងជួយសង្កត់ជ្រួលខ្ញុំសូមជំនុំពរឲ្យរាជរដ្ឋាភិបាលជួយបង្កើតមន្ទីរពេទ្យមួយដែលសម្រាប់ជូនស្វ័យក្រោយដូចពីពួកខ្ញុំជាដើមថាមិនបាច់បងប្រាក់ហើយនឹងថាបងប្រាក់ដែរប៉ុន្តែថាក្នុងតម្លៃទៀតបំផុតខ្ញុំជួបតាអ្នកស្រួលជូនតើអត់ដែរមានបញ្ហាអីគេស្ដីកំឡុងកម្រើយដាក់យើងអីអត់ទេបើមានពេទ្យកាលម៉ែតមួយដែលខ្ញុំជូនស្ត្រីទាំងគ្នាអត់ណាអត់មានប្តីគ្មានអីដល់គ្នាហើមពោះក៏ខ្ញុំយកទៅពេទ្យក៏ឲ្យខ្ញុំនៅអង្គុយចាំប្រហែលពីម៉ោង7រហូតដល់ម៉ោង2 10ថ្ងៃត្រង់បានគេថាឥឡូវនៅអង្គុយនឹងសិននៅគេអ្នកមកក្រោយគេមានលុយគេរុញចូលផ្លុកគ្នាអត់លុយឲ្យគ្នាអង្គុយចាំដូចខ្ញុំទៅម្ដងចឹងអត់បាយអត់ទឹកតាំងពីម៉ោង7រហូតដល់ម៉ោង2 10យប់ដល់យប់ស្អែកឡើងបានវះគ្នាទៀតហើយវាហើយកាទីរលុយគេថាបើអត់មានលុយបងថ្លៃ100,000មកថាមាន100,000ណាលោកគ្រូឯងគ្នាអត់មានលុយទេរកបាយរកទឹកហូបមិនបានផងហើយណាមួយកូនទូចទៀតផលប៉ះពាល់រួមគ្នានៃតម្លៃព្យាបាលខ្ពស់និងសេវាសុខភាពគុណភាពអន់ដែលផ្ដល់ជូនដោយបុគ្គលិកដែលមានការបណ្ដុះបណ្ដាលទៀតប្រាក់វិវត្តមិនគ្រប់គ្រាន់និងគ្មានក្រមសីលធម៌
ព្រមទាំងកង្វះខាតសម្ភារៈបរិក្ខារនិងថ្នាំព្យាបាលបង្ហាញឲ្យឃើញថាមានការប្រព្រឹត្តមិនអស់លទ្ធភាពនៃគ្រឹះស្ថានថែរក្សាសុខភាពសាធារណៈយ៉ាងធ្ងន់ធ្ងរនៅគ្លីនិកឯកជនវិជ្ជបណ្ឌិតអាចរកបានពី600ដុល្លារទៅ800ដុល្លារក្នុងមួយខែហើយសូម្បីតែអ្នកសម្អាតក៏ទទួលបាន200ដុល្លារក្នុងមួយខែដែរនោះគឺជាបៀវត្តមួយដ៏ខ្ពស់ណាស់នៅក្នុងប្រទេសកម្ពុជាហើយខ្ពស់ជាងវិជ្ជបណ្ឌិតក្នុងប្រព័ន្ធរដ្ឋាភិបាលដែលទទួលបានប្រាក់បៀវត្តត្រឹម30ទៅ40ដុល្លារប៉ុណ្ណោះក្នុងមួយខែយើងមិនបានគិតដល់ថាតើយើងត្រូវធ្វើអ្វីខ្លះដើម្បីធានាថាឲ្យបុគ្គលិកទាំងអស់នោះនៅបំពេញការងារនៅក្នុងប្រព័ន្ធគឺមានន័យថាបើសិនជាយើងគ្មានគិតអំពីធនធាននិងប្រាក់ឧបត្ថម្ភសម្រាប់ធានាការរស់នៅរបស់គាត់ឲ្យបានសមស្របគឺគាត់ត្រូវតែដើរទៅធ្វើការគាត់ទៅចេញទៅកន្លែងនេះចេញទៅកន្លែងនោះគាត់មិនអាចនឹងមានអារម្មណ៍មានសេចក្តីតនាដើម្បីបំពេញការងារបាន24ម៉ោងនៅក្នុងមូលដ្ឋានសុខាភិបាលទេដូច្នេះអានឹងជាបញ្ហាកន្លឹះមួយដែលវាអាចចូលរួមចំណាយក្នុងការពង្រឹងប្រសិទ្ធភាពនៃការចាយវិធវិការហើយការអនុវត្តធ្វើសេវាបងថ្លៃនៅមន្ទីរពេទ្យឬមណ្ឌលសុខភាពនោះទៀតសោតយើងក៏ណែនាំឲ្យគាត់ដែរថាពុំមែនគិតប្រាក់មុនទេគឺឲ្យទទួលមើលជំងឺជាមុនរីឯការទូទាត់ប្រាក់គឺនៅពេលក្រោយពីយើងព្យាបាលជំងឺរួចហើយទើបយើងមានការទូទាត់ប្រាក់ណាក្នុងករណីដែលគាត់មកហើយគាត់ស្លាប់ដោយសារបុគ្គលិកពេទ្យមិនទទួលគាត់ព្យាបាលឬក៏ចិត្តទុកដាក់ព្យាបាលរបស់គាត់នឹងខ្ញុំមានការសោកស្ដាយខ្លាំងណាស់ណាយើងពំបានណែនាំឬបណ្ដោយឲ្យបុគ្គលិកសុខាភិបាលទាំងនោះធ្វើយ៉ាងដូចនេះទេចា៎ហើយជាទូទៅគោលនយោបាយហិរញ្ញប្បទានសុខាភិបាលគោលនយោបាយជាតិរបស់យើងគឺអនុញ្ញាតឲ្យគាត់ធ្វើសេវាបង់ថ្លៃមែនក៏ប៉ុន្តែយើងមានគោលនយោបាយលើកលែងការបង់ថ្លៃចំពោះជនក្រីក្រខ្ញុំគាត់ថាសំណពរខ្ញុំគាត់ថាពួកខ្ញុំក្មេងដើរលេងនិយាយថាក្មេងកំព្រាតែពេលគាត់ពួកខ្ញុំមានគ្រោះថ្នាក់អីចឹងទៅខ្ញុំសូមសំណពរគាត់ថាថ្លៃពេទ្យហ្នឹងអនុគ្រោះសូមពួកខ្ញុំក្មេងកំព្រាហ្នឹងបានតែគាត់ថាពួកខ្ញុំអត់មានការងារធ្វើដើរទៅលេងទេនៅក្នុងអង្គការមានអង្គការណាគេហៅទៅនៅគាត់ថាអត់ខ្ញុំទៅហត់ទៅអង្គការមិនសម្លាញ់ដើម្បីឲ្យគេជួយយកទៅពេទ្យទៅអីបើមិនអង្គការមិនខ្លាញ់អង្គការកសាងអូយអាចចាចំពោះប្រជាជនទាំងអស់ប្រកាសជាមានបញ្ហានឹងកើតឡើងបើសិនណាផ្នែកសេវាសុខភាពនឹងការព្យាបាលនឹងដាក់ទៅជាស្វ័យយ័តមន្ទីរពេទ្យនៅក្នុងរាជធានីភ្នំពេញក៏ដូចជាក្នុងកម្ពុជាទាំងមូលតែដាក់ទៅស្វ័យយ័តគឺប្រជាជនក្រីក្រប្រកាសជាស្លាប់ហើយព្រោះគ្នាអត់មានអីបង់ទេព្រោះខ្វះខាតនថវិកាទាំងអស់សូម្បីតែលុយទៅទទួល ARV លុយទៅទទួលថ្នាំ OI ក៏នៅតែខ្វះខាតចិត្តងំឈឺធ្ងន់ទៅដេកពេទ្យពេទ្យត្រូវការឲ្យបង់លុយបង់កាក់តើពួកយើងខ្ញុំគិតយ៉ាងម៉េចអញ្ចឹងបានដេកថាស្លាប់អោផែនដីខ្មែរ
ngay đến hả?